Cảm ơn chị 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 Cảm Thank you.
400เนี่ยในขนมหอนี่โดยที่บาสันทีเอาโลกสไลบานเชิญมกจานกอกเชียงกำลังบนรอยนั้นสมิตาอับเป็นโตโดยสารเด็กน้องฮอลลี่ยืนกำลังแต่จะไอ้บุญรอยใบบ่าวบอลสมัครจัดทานหนึ่งโชว์สนับยืนต่างออกเนื้อทรงสมัครกุ้งให้ออกคนจุดจานในการคว้าคาระบบคณะกรรมการแต่มีการเรียกจอมนั้นมันบานตัวลอนลูกโดยเป็นในบ้านดิฉันทรงเอาลูกใส่มีการเชื่อมเชื่อมเหมือนอัดตัวออเดอร์เกตบานเดย์ที่พวกหลายนี่ที่ยืนเชื่อมนี่กำลังไปใช่บ้านจังមានមោទនភាពមានក្តីសោមនស្សវិរិយដោយបានទទួលលោកជាសំអាស៊ីតែជាបៃតងនៃប្រជាធិបតេយ្យដើម្បីមកធ្វើកម្មវិធីយើងប្រធានក្នុងតរអាយកម្មការនេះក្នុងទីកន្លងនេះបាទបាទដូចជាបាទអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតអំពីដល់លោកស្រីជាទីគោរពទាំងអស់ជាទីជិតត្រៃជាទីគោរពក្នុងឱកាសនេះនៅក្នុងទីក្រុងខ្មែរទីក្រុងឡង់ប៊ីជនៃរដ្ឋកាលីហ្វ័រញ៉ាយើងមានកិត្តិយសជាពុនពេកយើងមានមោទនភាពនឹងប្រកាសកម្មវិធីនេះដើម្បីឲ្យយើងបានចូលរួមទាំងអស់គ្នាចាក់អង្គជារបស់យើងព្រមទាំងគ្រប់លេខជាតិនៃសហរដ្ឋអាមេរិកផងដែរបាទBye-bye.
ជាកិច្ចបន្តយើងនឹងមានការគ្រប់គ្រងជាតិនៃសហរដ្ឋអាមេរិកយើងខ្ញុំសូមអរគុណសេចក្តីតាសំរងអេអេតាបតដើម្បីគោរពទៅដល់វិញ្ញាណខាងមកពេលបរិបដែលបានតស៊ូនឹងពលីជីវិតពលីឈាមស្រស់សាច់ស្រស់ឈាមស្រស់ដើម្បីការពារមាតុភូមិរបស់យើងក៏ដូចជាចលនានៃការតស៊ូចូលរួមដើម្បីការពារនិងលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរបាទសូមមេត្តាសំរងអេតាបតសំរងសូមអរគុណសូមរំលឹកជើងនៅគួយបាទជាបន្តនាងខ្ញុំប្រកាសណាសូមនិមន្តបដិជនធ្វើកិច្ចតយន្តតោដើម្បីប្រោះប្រងកម្ពុជាប្រកាសចលនាសង្គ្រោះជាតិឲ្យប្រព្រឹត្តទៅបានជោគជ័យសូមនិមន្តSo, I'm going to be a little bit.
nguồn cung nước tết gì đấy bần to và đam mê bần to cam kết đi ở miền phía bờ luôn bần to và nhưng mà còn niềm chưa đầm nang lên để tiếp trong cam kết và nhưng mà sâu bên chơi lục trang việt nam và tại chia để tiếp trong cam kết ngày nay và sâu bên chơi là từ cách xóa cung và đo nhiều cái để chúa nâng bom ôn được học thì bà sâu bên chơi បាទខ្ញុំប្រកាសថាសូមក្រាបថ្វាយបង្គំព្រះអង្គដែលទីសក្ការៈសូមគោរពដល់គណៈអធិបតីដែលដឹកនាំដោយអាដាមសំរងស៊ីលោកសុកសុកលីនិងលោករីគីនិងសហការីទាំងអស់ជាទីគោរពសូមគោរពបងប្អូនជនរួមជាតិ ដែលជាទីស្រឡាញ់នៃខ្ញុំដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលបានអញ្ជើញពីបណ្ដាប្រទេសនានាដូចជាប្រទេសបារាំងកាណាដាអូស្ត្រាលីនិងអ្នកស្នាជាតិទាំងអស់ព្រមទាំងបណ្ដាបងប្អូនដែលស្រឡាញ់លទ្ធិជាតិថៃនៅសហរដ្ឋអាមេរិកគ្រប់បណ្ដារដ្ឋទាំងអស់ដែលបានមកជួបជុំគ្នានៅទីនេះ ខ្ញុំបាទសូមស្វាគមន៍ដំណាងឲ្យគណៈកម្មការដែលខំធ្វើកិច្ចការទាំងមូលនៅក្នុងថ្ងៃនេះជំរុញមកដល់គណៈកម្មការទាំងអស់បាទសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃកិត្តិគុណដល់ប្រទេសជាតិយើងមកគ្រប់គ្រងនឹងចលនាសង្គ្រោះជាតិដែលទើបតែចាប់ផ្ដើមនៅថ្ងៃនេះ ចលនាសង្គ្រោះជាតិបានសម្ពោធនៅថ្ងៃនេះគឺជាប្រវត្តិសាស្ត្រមួយសម្រាប់កូនខ្មែរទាំងក្នុងនិងក្រៅប្រទេសខ្ញុំជឿជាក់ថាបងប្អូននិងកំពុងតែរងចាំថាតើចលនាសង្គ្រោះជាតិនេះបង្កើតឡើងដើម្បីអ្វីដូច្នេះខ្ញុំសង្ឃឹមថាអស់លោកលោកស្រីនឹងបានតាមដានថាតើគោលដៅនិងបេសកកម្មរបស់ចលនាសង្គ្រោះជាតិ ធ្វើឡើងសម្រាប់អ្វីទៅថ្ងៃមុខដែលយើងកំពុងតែឆ្លងទាំងអស់គ្នាដូច្នេះខ្ញុំមានតែពាក្យប៉ុណ្្នឹងទេដើម្បីកុំឲ្យខាតពេលវេលាហើយខ្ញុំក៏សូមថ្លែងអំណរគុណសារជាថ្មីម្ដងទៀតចំពោះថ្នាក់ដឹកនាំយើងទាំងអស់គ្នាដែលបានរៀបចំកម្មវិធីនេះគឺថាខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនដែលចំណាយពេលវេលាដល់ច្រើនលើសលប់ ដើម្បីមកគ្រប់គ្រងនៅក្នុងពេលនេះបាទខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបាទបាទសូមអរគុណចាស់លោកអាចារ្យសាស្ត្រដើម្បីជួយសម្រាប់អរងដើម្បីក្នុងការស្វាគមន៍មកលោកលោកស្រីទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបផងដែរថាគណៈកម្មការរៀបចំនៃកម្មវិធីប្រកាសជាផ្លូវការនៃចលនាសង្គ្រោះជាតិនៅថ្ងៃនេះគឺបានអនុញ្ញាតអនុម័តជ្រើសតាំងលោកប្រធានចា បាទដូច្នេះសូមអញ្ជើញលោកប្រធានចារសុយសេងហុងដើម្បីធ្វើចំណាប់អារម្មណ៍ដើម្បីស្វាគមន៍អស់លោកលោកស្រីទាំងអស់ផងដែរបាទសូមក្រាបថ្វាយបង្គំព្រះអង្គព្រះបាទបងប្អូនស្នេហាជាតិទាំងអស់ខ្ញុំថ្ងៃនេះមានកិត្តិយសណាស់ដែលបានគណៈកម្មការបានតែងតាំងខ្ញុំមកធ្វើជាប្រធានបាទអង្គប្រជុំនេះ ក៏ប៉ុន្តែដោយសារគេឃើញខ្ញុំអត់មានសក់ទេតែគេហៅខ្ញុំមកនេះខ្ញុំរីករាយតែថ្មីបាត់តែខ្ញុំចំណាស់នៅហើយបានមកឃើញមុខបងប្អូនដែលនៅអាយុតិចជាងខ្ញុំហើយនៅតស៊ូតទៅទៀតគឺស៊ូដោយមានតខ្ញុំនឹងរត់នៅថ្ងៃណាមួយហើយប៉ុន្តែមុននឹងរត់ក៏សូមមកបញ្ចេញយោបល់នៅពេលនេះហើយដឹកនាំឲ្យបងប្អូនមកកើតនៅចលនានេះ
មនុស្សយើងទាំងអស់គ្នាកើតមកព្រោះតែចលនាបើគ្មានចលនាយើងមិនមែនកើតមកជាមនុស្សនោះទេខ្ញុំសូមយកពាក្យមួយរបស់ Albert Einstein ដែលគាត់ថាដើម្បីមានលំនឹងយើងត្រូវតែធ្វើចលនា To keep the balance we have to move with the movementដូច្នេះហើយយើងនាំគ្នាបង្កើតចលនានេះដើម្បី keep CNRP moving កាលពី20ឆ្នាំមុននោះគេបានកំប្លែងយើងដូចគ្នាយ៉ាងដែរគឺឆ្នាំ1997ដល់រដ្ឋប្រហារយើងបានធ្វើចលនាមួយឈ្មោះ UCD នៅទីក្រុងបាងកកតែខុសនៅពេលនេះបន្តិចត្រង់ពេលនោះលោកលោករណារគាត់បានចូលមកជាមួយនឹងធ្វើការនៃយើងតែនៅពេលនេះគេចាប់លោករណារទុកដើម្បីគេប្រគល់41កៅអីជារង្វាន់ឲ្យគេដូច្នេះយើងពិបាកដូច្នេះយើងថ្ងៃនេះគឺយើងធ្វើចលនាចង់សង្ឃឹមថាចលនាយើងនឹងដើរទៅមុខហើយជឿនលឿនហើយនឹងបានលទ្ធផលព្រោះយើងដឹងអស់ហើយនៅល្បិចកលនៃធ្វើការពី20ឆ្នាំមុននោះខ្ញុំសូមអរគុណខ្ញុំសូមប្រគល់ជូនទៅបាទខ្ញុំអរលោកលោកស្រីព្រមទាំងភ្ញៀវកិត្តិយសទាំងអស់បាទដូច្នេះសូមអរគុណលោកប្រធានចារដែលបានប្រគល់កម្មវិធីនេះមកខ្ញុំបាទព្រមទាំងលោកស្រីរីដាវិញដើម្បីបន្តនៅកម្មវិធីរបស់យើងឲ្យមានភាពអលារិកនិងជោគជ័យតទៅទៀតបាទបាទជាបន្តនៃកម្មវិធីដើម្បីជាកិច្ចស្វាគមន៍ទៅដល់អស់លោកលោកស្រីទាំងអស់ព្រមទាំងភ្ញៀវកិត្តិយសដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយហើយដែលបានចំណាយពេលវេលាដ៏មានតម្លៃបាទធ្វើដំណើរឆ្ងាយមកពីគ្រប់ទីកន្លែងជុំវិញពិភពលោករបស់យើងខ្ញុំបាទសូមប្រកាសនៅសមាជិកបងប្អូនយើងដែលបានចូលរួមយ៉ាងសកម្មនៅពេលនេះបាទបាទជាដំបូងបាទខ្ញុំបាទសូមស្វាគមន៍បងប្អូនភ្ញៀវកិត្តិយសរបស់យើងមកពីប្រទេសបារាំងបាទបាទសូមជម្រាបបន្តក្រោយចុះបាទបាទសូមអរគុណច្រើនបាទលោកបានធ្វើដំណើរទៅវិញឆ្ងាយដើម្បីមកចូលរួមចលនារបស់យើងនៅថ្ងៃនេះសូមអរគុណច្រើនបាទបាទបន្តពីប្រទេសបារាំងយើងមានបងប្អូនយើងមកពីប្រទេសកាណាដាបាទតែក្នុងនោះមានមកពីទីក្រុងតូរ៉ុនតូនិងទីក្រុងម៉ុងរីណាលបាទនេះក៏ជាដំណើរវែងឆ្ងាយផងដែរបាទបាទលោកគាត់ចំណាយពេលវេលាដ៏មានតម្លៃហើយធ្វើដំណើរដល់រាប់ពាន់គីឡូដើម្បីមកចូលរួមជាមួយយើងដើម្បីលើកតម្កើងនៅចលនានៃលទ្ធិប្រជាធិបតេយ្យរបស់យើងបាទបាទសូមអរគុណច្រើនបាទបាទឥឡូវនេះគឺចូលដល់បងប្អូននៅតាមបណ្ដារដ្ឋផ្សេងផ្សេងនៅក្នុងសហរដ្ឋអាមេរិកមានដូចជាទីមួយគឺរដ្ឋ Massachusetts បាទសូមសូមអរគុណយើងមកពីជាមកពីរដ្ឋ Massachusetts តាមកោដរបាទនៅក្រៅមកខាងនៃប្រទេសអាមេរិកហើយក៏បានធ្វើដំណើរចំណាយពេលដ៏មានតម្លៃនេះដើម្បីចូលរួមលើកតម្កើងនៃចលនារបស់យើងបាទហើយបន្តមកទៀតគឺរដ្ឋ Texasបងប្អូនពីរដ្ឋ Texas បាទសូមអរគុណច្រើនបាទបាទនេះគឺជាបារដីដ៏មុនរបស់បងប្អូនយើងក្នុងការចូលរួមលើកតម្កើងនិងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរបស់យើងនៅក្នុងប្រទេសកម្ពុជាមានជីវិតរស់ឡើងវិញបាទជាបន្តគឺបងប្អូនយើងមកពីរដ្ឋ Pennsylvania បាទសូមអរគុណបាទបន្តទៀតគឺកម្មជនខាងស្ត្រីផងបាទសូមអរគុណច្រើនបាទបាទទីបន្តគឺមានមកពីរដ្ឋ Washington បាទត្រង់រដ្ឋ Washington បាទមានខ្ញុំម្នាក់បងដែរបាទខ្ញុំក៏បានមកដែរបាទបាទទីបន្តទៀតគឺបងប្អូនយើងមកពីរដ្ឋ Connecticut បាទបាទសូមអរគុណច្រើនបាទហើយទីបន្តគឺរដ្ឋ Idaho បាទបងប្អូនខាងក្រោយបាទតោះទៅរដ្ឋឆ្ងាយបាទទីបន្តទៀតគឺមកពីរដ្ឋ Arizona បាទជាបន្តនេះគឺបងប្អូនដ៏ច្រើនកកកដែលបានមកពីគ្រប់ទីកន្លែងនៃរដ្ឋ California មានខាងត្បូងមានខាងជើងហើយមានខាង
ที่ทางโรงพยาบาลที่ต้องรับที่นี่ต้องให้ตอนนี้ที่ที่เอาไว้ได้ยื่นมาเอาจำหลายอย่างเพิ่มเติมต่อการต่อสู้บอลยื่นสำหรับประเด็นในลิขิตยึดทำใจบอลยื่นแต่ยื่นสุนทรภาประเด็นนี้มันนั่งมันประเด็นสามส่วนปฏิบัติว่าโอ้ตั้งมาตั้งพอพอตั้งนั่งมาที่ทำเอาปีรอดมินิสุตาพองได้บาทส้มตาครับมามาบุญเจี๊ยบนอร์ทแคโรไลนาบาบันตอบเจี๊ยบคือรัฐฟลอริดาบาเจี๊ยบจุดหางสปีรัฐนะครับบาหารเรื่องจังหวัดเชียงของได้คือบางองค์อาจารย์ก็คือบางคนดูนาชีวิตเสียจีนจนบางคนมองปีง่ายมองปีพี่ทางมงก็พี่ทางชื่อในรถโอ้มาหมุนได้บาคือรถจอจ่ามองปีกิติกรมัตลังตาบางพี่น้ององค์นั้นเอาตอนบางหางจะมาตอนบางหางขโมยมองปีรถเป็นสุนตาเราจิตมรดกจังหวัดของบ้านบาดึกยังบัจจัยปีข้างตามยังยืนมีกิจอยู่นะต่อบาดบริเวณมอดไม้ที่คือยืนมีกิจอยู่ตะพนไปโดยบานกรรมที่นี้บานประตูกาสายปีวิชุอาศัยโดยเช่นส้มสวากุมลูกชนจันบดบาดต้องมาคุณจันបាទចឹងមានបងប្អូនណាមកពីរកស៊ីអ្នកខ្ញុំបារតមកសាទេបាទបាទអត់មានទេបាទបាទអរខ្ញុំមានអាយុរបស់យើងមួយទៀតដែរគឺលោកដុកទ័រសុនរបស់លោកនៅចូលកាន់ពីនេះដែរបាទខ្ញុំសូមចាប់ផ្ដើមបន្តបាទដូច្នេះនេះគឺជាសេចក្តីរីករាយមួយដែលយើងទាំងអស់គ្នាបានចូលរួមជាមួយគ្នារួមសុខរួមទុក្ខទាំងអស់គ្នាហើយខ្ញុំបាទសូមអរគុណដល់បងប្អូនយើងទាំងរដ្ឋលីកូញ៉ាទាំងអស់ជាពិសេសបងប្អូនខ្មែរយើងសហគមន៍ខ្មែរយើងនៅក្នុងទីក្រុងឡុងបេជីងដើម្បីក្នុងការស្នាក់ណែជួមជ្រែងដើម្បីជួយឲ្យកម្មវិធីនេះមានដំណើរការទៅរលូននិងជោគជ័យហើយក៏ជាទីវិទ្យាប្រវត្តិសាស្ត្រផងដែរសម្រាប់អ្នកវិទ្យាសាស្ត្ររបស់យើងក្នុងការតស៊ូប្រយុទ្ធប្រឆាំងទៅនឹងអំពើប្រឆាំងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយយើងសង្ឃឹមថាចលនារបស់យើងនឹងមានដំណើរការល្អទៅមុខហើយជាបន្តទៅទៀតនេះគឺយើងមានការចូលរួមជាភ្ញៀវកិត្តិយសនៃអ្នកតំណាងនេះដែលបានអញ្ជើញមកពីប្រទេសកម្ពុជាផងដែរទីមួយគឺសូមស្វាគមន៍លោកអេងឆាយៀងបាទទីពីរសូមស្វាគមន៍លោកហូវ៉ាន់លោកជាតំណាងផងដែរទីបីយើងសូមស្វាគមន៍លោកស្រីជូលងសុមរាទីបន្តសូមស្វាគមន៍លោកតុកវណ្ណចាន សូមស្វាគមន៍ផងដែរចំពោះលោកនុតរំដួលហើយយើងទាំងអស់គ្នាក៏សូមស្វាគមន៍ផងដែរគឺលោកអ៊ុចសេរីយុទ្ធហើយជាកិត្តិយសដល់កូនទេសម្រាប់ថ្ងៃនេះសម្រាប់ទិវានេះដែលជាទិវាប្រវត្តិសាស្ត្រសម្រាប់អ្នកប្រជាធិបតេយ្យអ្នកដែលស្នាហាប្រជាធិបតេយ្យគឺយើងបានការចូលរួមដល់ជាកិត្តិយសដល់ដំណំពីលោកប្រធានសំរងស៊ីជាកិច្ចបន្តនាងខ្ញុំសូមគោរពអញ្ជើញលោករីគៀរបកកាន់វេទិកាដើម្បីធ្វើការបង្ហាញពីបុព្វហេតុដែលនាំឲ្យកើតមាននៅប្រកណបសង្គ្រោះជាតិចលនាសង្គ្រោះជាតិអរសូមបញ្ជាក់ថាលោករីគៀរ
គឺជាស្ថាបនិកមួយរូបក្នុងចំណោមស្ថាបនិកផ្សេងទៀតដែលបានដោយផ្ដើមគំនិតបង្កើតចលនាជាតិចលនាសង្គ្រោះជាតិសូមគោរពអញ្ជើញសូមគោរពឆ្នាក់ដឹកនាំយើងទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំកណាខ្ញុំមុននឹងកិច្ចចាប់ដើមសូមទាញអារម្មណ៍របស់លោកស្រីបងប្អូនប្រជាពលរដ្ឋទាំងពិភពលោកបាទមិនមែនមានតែនៅក្នុងហោរដ្ឋលីហ្វ័រញ៉ៃទេខ្ញុំដឹងថា live video យើងមានច្រើនបងប្អូនរាប់លានកំពុងតែតន្ទឹងរង់ចាំមើលថាតើមូលហេតុអ្វីបានជាយើងបង្កើតឲ្យមានចលនាសង្គ្រោះជាតិនេះប៉ុន្តែខ្ញុំសូមឲ្យយើងប្រោតអារម្មណ៍ទៅនៅសកម្មជនមេដឹកនាំសាខាមួយចំនួនដែលគាត់មិនបានរស់នៅឃើញស្រុកខ្មែរយើងមានសេរីភាពគីទី1ប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុង Fresno លោកផងសុខុនគាត់បានទទួលនិច្ចកម្មថ្មីថ្មីនេះទី2ប្រធានសាខាគណៈបកសង្គ្រោះជាតិនៅរដ្ឋ New Jersey លោកគឹមណានហើយថ្មីថ្មីថ្ងៃគៀទី23គឺយើងបាត់បង់រតនសម្បត្តិមួយដ៏ឆ្នើមគឺលោកសៀនពេជ្រខ្សែនៅសប្បរាណបាទដូច្នេះសូមបងប្អូនផ្ដោតជាប់ទៅនឹងអារម្មណ៍វិញ្ញាណខណ្ឌអ្នកស្នាជាតិរបស់នោះបាទចាំថាដូច្នេះហើយបានជាយើងទាំងអស់គ្នាយើងមិនអាចព្រៃជាតិយើងបានទេព្រៃមាតុភូមិយើងបានទេមាតុភូមិយើងមិនអាចស្លាប់បានតែយើងស្លាប់ដើម្បីជាតិមាតុភូមិយើងដូច្នេះដំណើរការចុងក្រោយនេះខ្ញុំសូមឲ្យបងប្អូនផ្ដោតអារម្មណ៍ប្រុងប្រយ័ត្នពេល1ម៉ោងឬក៏1ម៉ោងជាងតិចតួចនេះព័ត៌មានផ្សាយផ្សាយច្រើនបាទប៉ុន្តែខ្ញុំមានបណ្ដាំមួយពីបងប្អូនម្នាក់នៅ Massachusetts គាត់ថាលោកឯងពេលឡើងថ្លៃរដ្ឋសន្តរថៃមួយសូមប្រាប់គេឲ្យមកវិដឹកពីស្រុកណាផងឯងផងកុំឲ្យគេទៅនិយាយចឹងខ្ញុំថាអរគុណណាស់អូខេខ្ញុំមកពីកោះកឡបាទស្រុកកំដៅកន្លែងដែលឪពុកខ្ញុំកត់ទងសុខម្ដាយខ្ញុំពេលខ្ញុំកើតនេះគឺថានៅភូមិកោះកឡស្រុកកោះកឡខេត្តបាត់ដំបងអូអរគុណលោកជាទំលីអ្នកឆ្នើមស្នាជាយើងម្នាក់ទៀតដល់ឆ្នើមគឺលោកសុំសុនហលប្រធាន CNRP នៅ LAX បាទ LA យើងនេះទីក្រុង LA គាត់ក៏បានទទួលមរណភាពដែរថាអស់លោកបានលើកបងខ្ញុំឆ្នាំបាទលោកចាត់ឆ្នាំណាស់បើយើងគិតទៅប៉ុន្តែវាជាការសោកស្ដាយអ៊ីចឹងស្រុកសេចក្តីមកកុំឲ្យខាតពេលច្រើនខ្ញុំសូមបញ្ជាក់ថាឲ្យខ្លីៗគឺមនុស្សស្រុកនេះជា33ឆ្នាំជា33ឆ្នាំហើយហើយជាប្រធានវត្តផងគណៈកម្មការវត្តក៏25ឆ្នាំដែរគ្រូបង្រៀនផងថ្នាក់ទី6 27ឆ្នាំហើយចូលមកជួយដឹកនាំចលនាវិជាតបតៃមានអេដាមអេដាមអេដាមសុនសានជាដើមក៏ធ្លាប់ជួយអេដាមរ៉ារ៉េត33ផងដែរបាទហើយតាំងពីពេលនោះមករហូតដល់មុនសិទ្ធិសញ្ញាក្រុងប៉ារីសហើយបីតឡាដែរបាទកៅមួយហើយក៏ចូលមកជួយសង្គ្រោះជាតិនេះតាំងពីសង្គ្រោះជាតិចាប់បដិសន្ធិមកគឺខែកក្កដា2016កន្លងមកទល់ពេលនេះហើយយើងតែងសង្ឃឹមថាគឺជាប្រលឹកនៃការផ្លាស់ប្ដូរការផ្លាស់ប្ដូរច្បាស់ជាបានវិជ្ជាជីវៈខាងប៉ុន្តែអកុសលយើងត្រូវបានប្រឈមម្ដងហើយម្ដងទៀតជួបឧបសគ្គគ្រប់បែបឡើងគ្រប់បែបយ៉ាងដោយសារតែសត្រូវសួរពូរបស់យើងបញ្ចប់ឲ្យយើងអ្នកសាជារបស់យើងរបស់តែអ្នកណាស់ណាជាទីចាប់របស់ជាទាំងអស់បាទទាំងអស់នេះមិនផ្ទុយមិនដឹងយ៉ាងមិនឃើញចឹងបាទដូច្នេះហើយយើងឃើញថាបោះឆ្នោតគុំសង្កាត់ឆ្នាំ2017បោះឆ្នោតគុំសង្កាត់ថ្មីថ្មីនេះខែមិថុនាថ្ងៃទី1នេះចាប់ពី2017រាប់បាក់គេនឹងចាំអញ្ចឹងយើងត្រូវតែគេត្រូវតែរកមធ្យោបាយមួយ
ta đứng chạm lục thiên nhân giả cùng bạn lục tôn khá lục nô tục lục xong mình tiếp như một tề mình tham gia vào tên kia rùm liền thì nó tắt chào một tiền nạn đất vô như mà tôi đọc một bài nhận tạm biệt sự thua điều bài hô tổng cảm ngang trời mà tạm biệt sự thua nhớ mình ai cũng đau đau buộc đại ca phơ tổng vơ tắt thiên bệnh thôn tắt mình thấy là khi một nông sắp hai yên bàn cái đại khả nguyên chiếc của mình tổng ទៅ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 ទ
ៅយូរយូរទៅសកម្មភាពរបស់យើងបដ ਾਇ ឲ្យលើតទៅទៀតមិនថានឹងបាត់បង់ការគ្រប់គ្រងបន្តិចម្ដងបន្តិចម្ដងទិញមកលក់សម្រាប់ឬខ្លាចបំផៃមិនបានប៉ុន្តែរត់ចោលស្រុកមកចំនួនដែរអានេះបើយើងនិយាយការពិតយើងទទួលការពិតបាទមិនដឹងថាគេដឹងពេលយើងនិយាយទៅបរិខោជាពិភពលោកគេមើលឃើញហើយរឿងរ៉ាវរបស់នេះហើយបាទតែយើងទាំងអស់គ្នាជាអ្នកសាជាតិយើងមិនអាចទៅឃើញតើបងប្អូនយើងដែលជាកពុកទៅទៅមានទៅតែធ្វើអ្វីមួយដើម្បីជួយស្ថាបនាធ្វើយ៉ាងណាឲ្យវិទ្យាល័យកើតមានបានលើដូច្នេះចំណាសង្គ្រោះជាតិគឺដើម្បីសង្គ្រោះគណៈបកសង្គ្រោះជាតិសូមយកឲ្យច្បាស់បងច្រឡំយកទៅពីពួកយើងព្រះតាបាទសូមបងអសូមបងប្អូនទៅតាកុំធ្វើចិត្តខ្ញុំសូមសុភមង្គលទាំងប្រសងទាំងប្រសងបងប្អូនយកធៀបជាធំបាទយកធៀបជាធំគោលការណ៍របស់សុភជាតិមានពីរសំខាន់សំខាន់ទី1បោះលែងលោកកុំសថានៅអ្នកតំណាងរាជការរបស់ឬក៏ហៅថាអ្នកតំណាងនយោបាយរដ្ឋាភិបាលដែរប៉ុន្តែអ្នកទេស្រីទេនីគឺអ្នកតំណាងនយោបាយណាប្រការទី2បងប្អូនបាទអាចារ្យឧត្តមម្ចាស់យកទៅអរិទ្ធគម្រិតបងយើងសំខាន់ធំមួយទី2គណៈបកហើយចំណាសុភជាតិនេះយើងជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវសេរីនិយមធម៌ឲ្យបានទូលំទូលាយដោយរាប់បញ្ចូលទាំងអង្គការណាស្ដីបញ្ចូលគ្រប់គ្រងឬក៏ថាគណៈបកណាស្ដីគ្រប់គ្រងឲ្យយើងចូលមកឧបករណ៍រដ្ឋធម្មនុញ្ញបានចែកច្បាស់ណាស់គ្រប់រំលងរដ្ឋធម្មនុញ្ញម្ដងហើយម្ដងខ្ញុំសូមឲ្យបងប្អូនគិតឲ្យច្បាស់លាស់ហើយមានសំណួរសួរខ្ញុំសូមឆ្លើយទៅដើមទីហើយទៅចំណាយពេលបន្តិចចុះចំណាសង្គ្រោះជាតិនេះអាចចូលទៅបោះឆ្នោតចូលរួមបោះឆ្នោតបានទេបើគេឲ្យគណៈបកសង្គ្រោះជាតិចូលរួមយើងមិនមែនជាគណៈបកទេយើងជាចលនាដាច់ខាតមិនចូលទៅបោះឆ្នោតទេបើសិនជាគ្មានគណៈបកសង្គ្រោះជាតិចូលរួមហើយយើងអត់ទុកបញ្ជាជាមួយគណៈបកសង្គ្រោះជាតិទេយើងនៅក្រៅគណៈបកសង្គ្រោះជាតិសូមយកចលនាយកទៅបោះឆ្នោតទេតាតែទីគេខ្ញុំនឹងជួយឲ្យខ្លះតាមទៀតហើយដល់សពនៅស៊ីជាវិរៈជនមួយមិនមែននៃខ្សែបានទេអាយដល់ទុំសខាក៏ដូចជាដែរបាទគណៈបកសុគ្រោះជាតិដែលត្រូវបានគេរំលឹកទៅហើយនោះជាសពតែប្រលឹងក៏ពេលមែនប៉ុន្តែប្រលឹងមិនមែនប្រលឹងតែលោកទុំទីទេគេប្រលឹងតែខាជាតិទោះបីគណៈបកជាតិក៏ទៅចូលរួមសំស្ពេចក៏ទៅចូលរួមតែនឹងចូលរួមអនិច្ចទាំងអស់នេះហើយបើយើងបាន55ទៅអីអានេះសពជ្រួយតាមពិតឈ្នះហ៎បាទឬពិតឬអញ្ចឹងយើងទៅទទួលឬពិតបាទដូច្នេះខ្ញុំសូមឲ្យបងប្អូនបន្តស្ដាប់ខ្ញុំមកអតិមតិទៅចាស់បាទយើងនៅស្ដាប់ហើយបញ្ហាបាទយើងជួយនិយាយបញ្ហាហើយដែរមកបញ្ហាទៅចាស់តាំងពីខ្ញុំនៅក្ដីមកសង្គ្រាមមិនចេះចប់មិនឆេងមិនចេះហើយទេតាំងពីសម័យសាធារណរដ្ឋសម័យអបឡៃទូសាសម័យខ្មែរក្រហម7លក្ខណៈយួនចូលស្រុកបហាខ្មែរថ្មីថ្មីនេះបងប្អូនរត់ជនរួមជាតិឃើញស្រាប់ហើយក្រោយពីជាយុទ្ធឈាមរៀនអស់ពេលជាជិត4ទសវត្សរ៍កន្លងមកឆ្នាំ79តែហ៊ុនបណ្ដាធ្វើម៉េចនេះរុញមឈូសចែកមឈូសឲ្យឆាក់ទៅបរលោកបដាដើមចាស់ចាស់65មិនបាច់ចាំនៅនោះតទៅទៀតទេអីក៏ក្រមលេសរដ្ឋាភិបាលអញ្ចឹងតែមានរដ្ឋាភិបាលណាចាញ់ជួយវិជាព្រោះនេះវាបដាមាន
ធ្វើឲ្យខ្មែរយើងថោកទៀតមកពិភពលោកខ្មែរសម័យមហានគរទឹកដីពីលានគីឡូម៉ែត្រការ៉េសល់មកខែ 80,035 គីឡូម៉ែត្រការ៉េនឹងស្ទើរតែបានទៅទៀតក្នុងកដាអានឹងមកជាអ្នកគាត់ជាតិបាទមិនបងប្អូនអ្នកណាជាតិទាំងអស់គ្នាតំណាងនេះខ្ញុំអនុញ្ញាតលោកហូវ៉ាន់ដីស្អីក្តីព្រោះមួយថ្ងៃនៅផ្ទះនេះមួយថ្ងៃនៅផ្ទះនឹងបែកបាក់ក្រុមគ្រួសារបាទអ្នកនៅកូរ៉េដូចនឹងថាបញ្ហាយើងមានច្រើនទីទៀតអស់លោកមកឡើងថ្លៃបន្តទៀតហើយបាទហើយយើងឃើញបញ្ហាគេចេះតែបំបែកយើងជាយាម្ដងហើយម្ដងទៀតតាំងពីឆ្នាំ1949បាទថ្ងៃទី28មិថុនាពេលយួនយោដីកម្ពុជាក្រោមយើងជាផ្លូវការផ្ទាប់មកមានថាសម័យលន់នៅសម័យខ្មែរក្រហមទាំងអស់នេះគេបំបែកយើងទាំងអស់ឲ្យលៀខ្មែរយើងលៀពោមើលគ្នាលេងទៅស្គាល់លេងយល់យូទៅនឹងអ៊ូនឹងម៉ែបោះឆ្នោតអ៊ូនឹងម៉ែបោះឆ្នោតឲ្យគណៈបកទីផ្សេងទៀតទៀតហើយឆ្លោះគ្នាពេញស្រុកពេញភូមិរណសេយោធាគេវាយយើងខ្លួនខ្ទេចរណសេនយោបាយគេវាយយើងខ្លួនខ្ទេចសមាគមសថាគណៈដឹកនេះដឹកនាំរដ្ឋបាលសង្គមជាតិអុំមើលត្រឹមបាទគាត់អុំមើលត្រឹមដៃគាត់មើលប្រលឹងដែលគាត់ឈោកដល់ព្រះទេតាព្រោះព្រលឹងរួមរស់ជាតិនឹងសំខាន់ណាស់គ្មានកិត្តិជាតិអគ្មានកិត្តិសំតោគ្មានកិត្តិបុគ្គលឋានៈអ្វីទាំងអស់គិតតែពីធ្វើម៉េចឲ្យបានជាតិរួមឲ្យបងប្អូនជាតិគាត់បងប្អូនជាតិគាត់មានអ្នករួមរស់ជួលសមាជិកនានាយ៉ាបាយបាក់គ្រួសារតំណាងនេះគេអាចទៅធួរណាស់ឬក៏អីគេទៅព្រៃហូហែចឹងផ្លន់គ្នាទៅស្រស់បាទវានិយាយមិនចប់បងប្អូនច្រើនបញ្ហាហ្នឹងប៉ុន្តែចេះកុំបាក់ធួរនិយមយើងកុំនិយាយពីរឿងពួកគេយើងនិយាយក្នុងខ្លួនយើងវិញអ្នកខ្លះទៅសំរឹងស៊ីនិយមគណៈបាក់សំរឹងស៊ីនិយមគណៈបាក់សិទ្ធិមនុស្សនិយមបាទកុំគិតចឹងត្រូវគិតថាយើងទាំងអស់គ្នាលោកសំរឹងស៊ីលោកក្រុមសថាគឺធ្វើដើម្បីជាតិអញ្ចឹងមិនតាជួយគាត់អបតាមគាត់ទាំងអស់គ្នាយើងទាំងអស់គ្នានៅជាមួយគាត់កុំគិតបបែកគ្នាអាចកុំលេងលបែងយូរដល់នេះចាំឲ្យយើងមកទីរៃទៅបបែកមកទីរៃព្រៃឥឡូវនេះគ្រានេះបច្ចុប្បន្ននេះពេលនេះកាលៈទេសៈនេះខ្ញុំនិយាយបួនយើងចុះភាសានេះវាជាវេវចនៈសត្វសូមឲ្យបងប្អូនភ្លេចប្រជាប្រទេសជាតិយើងកំពុងដល់ហើយហើយហើយបងប្អូនខ្មែរជួយហើយបងប្អូនបងខ្មែរយើងហើមឈោតមកជួយបាទពួកគាត់កំពុងតែស្រែកជួយទួញប្របាត់ប្រជាប្រទេសទួញប្របាត់សិទ្ធិសេរីភាពទួញប្របាត់ទឹកដីទួញព្រោះតែគេបំផាយក្រុមគ្រួសារចាក់មេបាក់ដាក់គុកធ្វើអយុត្តិធម៌គ្រប់បែបយ៉ាងទាំងអស់ហើយដូច្នេះជាតំចាំពីជាន់ខេត្តនីមួយទៅបានប្រាប់ពេលគាត់ភិនបេទី35នៃសារ៉ាវិញថា as not what your country can do for you as what you can do for your country ជាភាសាខ្មែរខ្ញុំសូមបបែរឬភាសាខ្មែរចុះសូមបងប្អូនជួនរួមជាតិគ្រប់រូបកុំឲ្យគេធ្វើប្រយោជន៍បាទកុំឲ្យគេធ្វើប្រយោជន៍ជូនឲ្យគេធ្វើប្រយោជន៍ជូនយើងត្រូវយើងធ្វើប្រយោជន៍ជូនជាតិទាំងអស់គ្នាសូមអរគុណច្រើនចំពោះលោកវិទ្យាចំពោះចំណាប់អារម្មណ៍របស់លោកក្នុងការបង្ហាញអំពីមូលហេតុដែលធ្វើឲ្យមានចលនាសង្គមទីកាលឡើងបាទបាទដូច្នេះដើម្បីឲ្យកម្មវិធីរបស់យើងបានបន្តដោយភាពជោគជ័យខ្ញុំបាទសូមបង្ហាញអារម្មណ៍អរគុណស្រីនិងភាពកិត្តិយសទាំងអស់បាទទស្សនាវីដេអូខ្លីស្ដីអំពីស្ថានភាពនយោបាយសង្គមរបស់Yeah.
nuôi đầy kỳ chất bà rời đủ xá đã nhập lòng tờ tốt dọc xong nhau bị cầm thuẫn sắp được nằm vào mắt bà rời kỳ là thành đáng rời kỳ định nồng bình đời quá trọng bà tí biết đẹp là nuôi tờ ở kỳ chắc mang tiền nuôi tờ cầm tâm cả sự mai cầm đồ xong đám mang tiền bà rời bị tốt bồn bá cầm tiền nhà trò mà đánh cụ kỳ chân tèm bọc khóng cá vì bà mùi chân nằm môn nhà biết chung nuôi đầy kỳ dân đấu mang ảnh ảnh khá cụ kỳ bởi chốt nâng cao bằng đầy chánh dưới phía chạp chạp thả mộng lý đòi xa nhà thọ và miếp chạp vì khi nâng cao cho bác băng phòng tự tốt dột xong đó khả năng bạch cho bọn phúc quạt thá còn phúc và rộng phí xóa tập hiếp nâng sọc bọc hiếp nâng được hạt chốt ngày khi rộng bày khai thân nối sang phúc quạt phát tập hí sẽ lát đi thịt nông vĩnh và xác cộng hành tóc rời chiều vô rõ nâng sẵn hạt cùng bố rách kỳ lá xác được toàn thân phúc mạng. Cambodia on Friday when police opened fire on Texas outside a factory in Phnom Penh. The workers demand a pay increase as part of a nationwide strike. The government offered to raise the minimum wage from 58 euros a month to the equivalent of 70 euros a month. Unions have rejected that. Many big brands outsource clothing and footwear manufacturing to Cambodia because of cheap labor costs. Jeans made in Cambodia, usually sell in Europe and the United States, are a higher price per pair than the workers do. ប្រជាជាតិខ្មែរ
មកលើកដីស្រែកសិកម្មខ្មែរដីស្រែកសិកម្មខ្មែរជាទឹកដីរបស់ខ្មែរខ្ញុំសូមជម្រាបឲ្យជនជាតិខ្មែរទាំងអស់ដែលមានឈាមជ័រជាខ្មែរដែលមានប្រលឹងជាខ្មែរសូមបងប្អូនគ្រប់គ្នាការងារយុវជនជំនាន់ក្រោយដើម្បីឲ្យមានភាពក្លាហានគឺត្រូវគេបាញ់សម្លាប់ដោយសារពលជាតិនៅទីសាធារណៈជាអង្គើរំលងនៅសំណុំតក្នុងរបបហើយយើងឃើញអំពីវិស័យបរិស្ថានវិញអឺសូម្បីតែអង្គការមេដាធម្មជាតិដែលគាត់ធ្វើការងារខាងការពារធនធានធម្មជាតិការពារបរិស្ថានការពារព្រៃឈើហើយយុវជនពីរនាក់គាត់ប្រងតែថតរូបកប៉ាល់របស់ក្រុមហ៊ុនដែលគាត់គង់ខាត់យកទៅលុបនៅប្រទេសសិង្ហបុរីបាទត្រូវបានគេចោទចាប់គង់រហូតដល់ពេលនេះជិត5ខែហើយដោយសារតែគាត់មានឆន្ទៈស្រឡាញ់នៅធនធានធម្មជាតិការពារព្រៃឈើការពារវ៉ែមិនចង់ឲ្យបាត់បង់ព្រោះវាអាចនឹងជាបច្ច័យទៅថ្ងៃក្រោយបង្កកើតទៅជាបញ្ហាផ្សេងៗដូចជាទឹកជំនន់ឬក៏អាចទៅជាបញ្ហាជំងឺផ្សេងៗដែលគាត់ខំប្រឹងការពារនៅបរិស្ថានសម្រាប់អនាគតទៅទៀតគឺត្រូវបានគេគ្រប់គ្រងហើយសកម្មជនសហគមន៍ព្រៃឈើផ្សេងៗដែលគាត់ចាំទៅការពារបរិស្ថានការពារទៅចុះទៅលំបាកព្រៃឈើឥឡូវនេះគឺថាក្រសួងបរិស្ថានគេចេញជាគោលការណ៍ណែនាំមុននឹងចុះទៅលំបាកការពារព្រៃគឺត្រូវតែសុំច្បាប់គេសិនបានចុះទៅបានអញ្ចឹងនិយាយឃើញហើយថាការមិនទទួលខុសត្រូវនៃកាតព្វកិច្ចរបស់រដ្ឋាភិបាលកម្ពុជាគឺគាត់មិនបានទទួលអំពីបញ្ហាបរិស្ថានបញ្ហាបំពេញបំពេញវិជ្ជាកាប់បំពេញវិជ្ជាក្នុងបំពេញធនធានជាតិទេហើយបច្ចុប្បន្ននេះយើងឃើញថារដ្ឋាភិបាលកម្ពុជាក៏បានផ្តល់ដីសហគមន៍សេដ្ឋកិច្ចរាប់ម៉ឺនហិកតាទៅឲ្យក្រុមហ៊ុនយួនក្រុមហ៊ុនចិនហើយជាពិសេសនៅក្នុងខេត្តព្រះសីហនុបច្ចុប្បន្ននេះគឺថាចិនចូលមកទៅតែក្រុមមកជាក្រុមចាប់ចម្រិតហើយក្រុមកំពង់សោមទាំងមូលស្ទើរតែទៅជាទីក្រុងមកកើទៅជាទីក្រុងមកជានៃក្រុមជនជាតិចិនដែលមកបង្កនៅបញ្ហាសុំស្មាញ់ទៅដល់ប្រជាប្រដ្ឋមានការភ័យខ្លាចនៅពេលធ្វើដំណើរទៅសវត្ថភាពផ្សេងៗនៅក្នុងក្រុងប្រសិទ្ធិនោះជាដែរហើយចំពោះបញ្ហាការរំលោភសិទ្ធិនៅឋានដើម្បីជីវិតអ្នកជាតិដោយនៅអាមេរិកទេព្រោះតែគុំបិណ្ឌនេះហើយគេយកមានតដាក់លីជាមួយនៅអ្នកប្រាជ្ញាភិតកោចៅផ្លង់ឯផ្សេងៗជាពិសេសបងប្អូនអាចសួរអាចដល់មកបានតែគាត់ឆ្លងកាត់ឧជាតនៅក្នុងពុទ្ធរាជាព្រៃសរចំនួនមួយសប្តាហ៍គឺថាដឹងហើយឧជាតបាទដូច្នេះហើយថ្ងៃនេះខ្ញុំសូមថ្លែងអរគុណដល់បងប្អូនជាប្រវត្តិមក
នៅឥឡូវដល់មេដារបស់យើងប្រទេសកម្ពុជាយើងដែលកំពុងតែរងគ្រោះដោយសារតែបុគ្គលម្នាក់ធ្វើឲ្យយើងរវល់20 30ឆ្នាំលោកអូនគ្រប់គ្នាតែខ្ញុំឥឡូវនេះត្រូវប្រកាសគូសាររួចពីខ្លួនដោយសារតែការពេញផ្លាច់នៃសន្តានារបស់លោកហ៊ុនសែនសន្តានានេះគឺព្រៃបាទក៏ប៉ុន្តែយើងក៏បានទៅពីនៅសន្តានានេះដែរបាទសូមអរគុណបាទសូមអរគុណជាភិរមដែលបានឡើងមកធ្វើចំណាត់អារម្មណ៍ជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកស្រីចិនសេងបូកានវេតការតើលោកស្រីជាប្រធានចលនាស្ត្រីឡើងមកបង្ហាញអំពីហើយអំពីតំណែងនេះទាំងអស់ជាពិសេសនឹងខ្ញុំសូមជម្រាបសួរហើយគោរពដល់អំលោកភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅទីនេះចា៎ខ្ញុំមានឃើញនៅរាជធានីភ្នំពេញគាត់ជម្រាបនៅគុកកំណើរបស់គាត់ខ្ញុំអរគុណថាគុកកំណើរខ្ញុំនៅណាទេពីព្រោះខ្ញុំតាមរៀបចំតាមមកខ្ញុំឃើញតែតែបាក់មកទៅនាំមកពតចា៎ចាប់បន្តមកខ្ញុំឃើញលោកគុណតែរបស់ការពិបាកលោកគុណតែចា៎ហើយម្ដាយគុកប្រព័ន្ធចែកខាងអើអញ្ចឹងខ្ញុំអត់ទៅចា៎អញ្ចឹងខ្ញុំសូមថ្លែងបាយមកថាបងប្អូនបានឃើញវីដេអូវីដេអូដែលចាំនោះគឺបញ្ហាដែលកើតក្នុងសង្គមហើយចា៎ហើយយើងមានឆ្នាំដឹកនាំគឺគាត់អត់មានចិត្តនេះថាមេត្តាធម៌អញ្ចឹងក្នុងសង្គមបង្កើតបញ្ហាច្រើនអញ្ចឹងខ្ញុំសូមជម្រាបទៅបញ្ហានេះទីបញ្ហាទី1គឺបញ្ហាកម្មកតទី2គឺបញ្ហានេះហើយយើងឃើញថាភាគច្រើនកម្មកតហ្នឹងពលជាស្ត្រីអញ្ចឹងយើងឃើញថាខ្ញុំអត់និយាយពីកម្មកតដែលគាត់ចំណាក់ទៅអីទេទៅប្រទេសដទៃបើតែខ្ញុំចង់និយាយកម្មកតដែលនៅប្រទេសខ្មែរទៅប្រទេសខ្មែរយើងអត់មានស្តែនដែរយើងអត់មានគេហៅថាOSA stands for Occupational Safety and Health. នៅសហរដ្ឋអាមេរិកគេមានអាហារនឹងជា OSA គេបកគេបានអាហ្នឹងគេបានបោះចោលបានចុះនៅ1994អញ្ចឹងនៅសហរដ្ឋអាមេរិកនេះកម្មកតមួយណាក៏ដោយត្រូវតែអឺអ្នកដែលជួលកម្មកតត្រូវតែខាតអាប់នៅអាមីលហ្នឹងចា៎ហើយខ្ញុំឃើញថាគាត់គេអត់មានទេអត់មានអ្វីទៅថាអត់ស្ទែនដឺតែកម្មកតឬអ្នកដែលជួលកម្មកតគាត់ត្រូវស្បោចអញ្ចឹងយើងឃើញថាចាស់ពីស្ត្រីគាត់ធ្វើការចំណងស្ត្រីធ្វើការចំណងហ្នឹងគាត់ពាក់តែយើងស្គាល់អីអញ្ចឹងទៅហើយគាត់ពាក់សពតទៅរងនឹងហើយគាត់ដើរគាត់បានធ្វើទីការចំណងហើយយើងធ្វើខាងអត់មានអាខ្សែតេកតោនឹងគាត់លើកទេចាយើងឃើញថាកិច្ចការរបស់កម្មកតនោះគាត់ធ្វើអត់មានដូចថាជីវិតគាត់អត់មានតម្លៃតោះចាបញ្ហាហើយអញ្ចឹងយើងបាក់យើងបានថាអត់ទេអានឹងបញ្ហាចំណងហ្នឹងប្រុសនឹងស្រីចាអត់មានស្បែកជើងដូចជា work blue មកគេហៅថា hot head ចាគាត់ដើរទៅគាត់មកទៅទៅដំណងទៅមួយស្បែកខ្លាំងតែពេលហ្នឹងខ្ញុំឃើញតែពេលហ្នឹងគាត់មកចាតែមកស្មាត់ហើយតែឈាមបែកអីចឹងដូចជាព្រេងស្ដាយដូចជាសាហាវណាដែលតែជីវិតមកទៅខ្មែរយើងអត់មានតម្លៃសោះយ៉ាងហើយឥឡូវខ្ញុំទៅបកថានៅស្ដាយកាទេស្ដាយកាទេខ្ញុំពិតថាខ្ញុំមកទីឲ្យញាក់នៅមកហាងកាទេមកកន្លែងកាទេនោះគឺរហូតដល់ខ្ញុំចែកខ្លះនឹងបកគួរសំណងទៀតមកពីអត់មានបើចោលជាមួយអាពេលនេះអីនឹងអត់មានទឹកដីចឹងគាត់ធ្វើទៅគាត់គុំកម្មកោខ្លាំងអីខ្លាំងចឹងទៅគឺគាត់ធ្វើសំណងធ្វើសំណងតែមិនថាម្នាក់ឯងឯងធ្វើសំណងយើងម្ដងនោះគឺដល់មកឃើញ30ឆ្នាំតើកន្លែងធ្វើការណាដែលមានកម្មកោធ្វើសំណង20 30ឆ្នាំនៅប្រទេសយើងខាងទៅខាងតើដូចយ៉ាងនេះយ៉ាងអីចឹងហើយបើមានកម្ម
miên cặp bạc trời. Bất nhiên xua thật cả nắp bạc trời nâng mình chung chăng ổng bi tận ta ca nhiều bài nâng bỏ đầy đến chứ tạp chế. Cảm bạc sẵn nào bị bắt ổng bây đến và cả nắp miên bất tử miên cả nắp bạc sẽ còn chết tiêu rung đế. Cứ như ca bạc sẵn nào lên sai sốc bóng bởi. Và đây là chúng ta bạc sẵn nào bạc អបអរដល់ថាតែតាមគណៈបញ្ញោបាយច្រើនណាស់មានគណៈបញ្ញោបាយចូលទៅចាប់តែថាទៅកំឡោហ្នឹងព្រោះច្បាប់បោះឆ្នោតគេថាការប្រកួតជាមួយត្រូវតែមានអញ្ញាកដាមួយដែលឯករាជ្យហើយត្រូវមានច្បាប់ប្រកួតមួយច្បាប់ប្រកួតហ្នឹងគឺជាច្បាប់ដែលគូប្រកួតទទួលយកបានរបស់គ្នាអានេះបានថាការប្រកួតហ្នឹងមានត្រឹមត្រូវយុត្តិធម៌ប៉ុន្តែហើយច្បាប់ប្រកួតនៅស្រុកខ្មែរហ្នឹងលោកហ៊ុនសែនដែលជាគូប្រកួតដែរកែច្បាប់តាមចិត្តយើងដឹងថាកែតាមចិត្តយើងអីតាមចិត្តឲ្យទៀតដែលគូប្រកួតរបស់ទៀតធ្វើអ្វីបីតាមចិត្តបើមិនធ្វើទៅតាមគាត់បើមិនធ្វើតាមគាត់ទេចាប់ដាក់គុកហើយរលាយចោលតើការប្រកួតនយោបាយបែបនេះនឹងយើងចាត់ទុកថាជាការប្រកួតត្រឹមត្រូវទេបងចាំហើយបងថានេះយើងមិនបាច់ចាំនិយាយទេថ្ងៃនេះគឺជាថ្ងៃដែលយើងជួបជុំគ្នាដើម្បីអបអរសាទរចលនាសប្បុរសជាតិនេះសំណួរច្រើនបានចោទសួរថាតើចលនាសប្បុរសជាតិនេះនឹងទៅចូលរួមបោះឆ្នោតជាមួយឆ្នាំ2023ទេលោកនាយកបានចេះហើយមើលកាលណាយើងទៅចូលរួមបោះឆ្នោតបែរថាយើងឈួតសុខតម្រងបងបាទចិត្តខ្ញុំចង់យកជួនយើងមិនអាចទៅចូលរួមការបោះឆ្នោតឯចលនាសង្គមជាតិនេះយើងបកកាត់ឡើងដើម្បីជួយឲ្យគណៈបោះឆ្នោតជាតិទៅចូលរួមការបោះឆ្នោតឆ្នាំនេះបងមានតែខ្លះមានតែខ្លះក៏តែហើយដល់ថ្ងៃនេះក៏អត់មើលឃើញអំពីបញ្ហាសង្គមដែលលោកខ្សែកំពុងប្រព្រឹត្តទេឃើញហើយបាយពីដេកយកសក់ឃើញសក់រស៊ីចាក់រត់ហូតមកខ្ញុំសូមមាននេះអរញ្ញស្នាជាពិតអរញ្ញស្នាជាពិតគោគិតថាអ្វីខ្លះដែលខ្ញុំតែកំពុងធ្វើមិនមែនសក់រស៊ីដែលធ្វើទេអានេះគឺអបជាឋានប្រមាណខែចុងក្រោយនេះណាលោកហ៊ុនសែនជោគជ័យធំធំ3មកលើកម្លាំងជាតិផ្សាយជោគជ័យធំទី1ចាប់មេបពឆាំងដាក់គុកគ្មានកម្លាំងនេះកម្លាំងអានេះកម្លាំងសោះអានេះកម្លាំងគណៈបកប្រជាគ្រប់គ្រងកលបទេគាត់តែទីចាប់លោកមានកម្លាំងដាក់គុកអត់មានកម្លាំងមានកម្លាំងអានោះជោគជ័យរបស់ហ៊ុនសែនជោគជ័យទី2លោកហ៊ុនសែនរំលាយគណបក្សប្រជាជនដែលមានការគ្រប់គ្រងតែក្រៅទេអត់មានកម្លាំងយោធាទៀតអានេះជាជោគជ័យទី2ជោគជ័យទី3របស់លោកហ៊ុនសែនគឺលោកហ៊ុនសែនធ្វើឲ្យអ្នកប្រជាជនដែលធ្លាប់តែតតាំងជាមួយនៅថៃបាទនៅប្រទេសនោះបាយជាមកជួបគ្នាទៅវិញនេះហើយជួបទេបងសែនចាំខ្ញុំសូមពលាបងអរជឿទាំងអស់ដែលរងនឹងធោះដែលចង់មានការប្រាប់ដោត្រូវតែរួមគ្នាធ្វើបាត់ឲ្យគណៈបក្សប្រជាជនមានអាហារអត់មានរៀនអាចនិយាយទៅទេដាក់លេខយើងជាសេរីយោត្រូវតែបញ្ចប់រឿងអរិយធម៌ទៅយើងត្រូវតែចាប់ដៃគ្នាអ្នកណាធ្វើអីបានធ្វើទៅឲ្យតែគោលដៅខ្លួនគ្នាគឺគោលដៅឲ្យគណៈបក្សប្រជាជនមានដំណើរការគោលដៅរបស់យើងមានបោះស្រាយលើអតិយោខ្ញុំនៅគ្នាបែបហាងនេះឯងអត់បានប្រយោជន៍ទេខ្ញុំសូមឲ្យបងប្អូនអ្នកលេខ Facebook អស់មើលបងប្អូនពិតជាស្លាជាតិបងប្អូនពិតជាចង់នៃការប្រាស់ដូរនៅកម្ពុជាគឺយើងត្រូវមុតស្រួចទៅលើគោលដៅគោលដៅយើងចាំបានអី
อาที่นี่คือเจ้าจะจ้องในการพัฒนาเปิดประกอบในกัมพูชีเพราะฉะนั้นเนี่ยหากโตได้ในการพัฒนาต่อเยอะเลยมีแต่ปักวางไปสาเกลเรียนปักเยอะเกลมันเอาปักเยอะจะรู้การปักชาวจึงเยอะประจักษ์คือว่าเอาปักเยอะมาการเลยจะรู้การปักชาวอันนี้ปัญหาทางกลับโรงบ้านเราเยอะจะปักโตการที่เราเยอะจะจุดมองเอาเอาไว้ในช่องเด็กให้ตามปีกจักรโลกในช่องเด็กขาตามปีเกลมเรียนคณะปะสุเชียร์นะเอาไว้ในช่องเด็กให้กับพันนะคือให้คลายซาบรันซีช็อกใจมากเพื่อเดียวไม่กับเราโลกจะเป็นผู้ค้าในโลกคนในที่มันเป็นเอเชียตะวันตกส่งจากจุดนั้นสิ่งที่จะการเปิดมันเป็นในยุคปกครองที่ยึดตั้งตัวสกอร์การเปิดเบาๆครับจำนำมาด้วยคำใบเย็นนะเบอร์อัพเนียนก็จะค้าเจ้าผู้ค้าเบอร์อัพซอมซีเบียนนะเนี่ยของเราเบอร์จะเบียนก็มันจะอาจจะใช่จะหายไปช่วงสมัยสร้างนี่ตั้งแต่รู้มาจนด้วยแม้จะยิ่งท้าสมาธิมันอาจดำเนินต่อไปได้รวมถึงนโยบายกับดอกคนแสนเชี่ยวเหตุการณ์ให้จันทร์สายละหุ่นอันนี้เกี่ยงได้ถึงยี่สิบแบบหนึ่งปัจจัยช่วงสมัยช่วงบ่าวนาทีเมื่อจะสายเนาะปีชั่งการจะไปบอกน้องแล้วนี่เอลังนโยบายเชี่ยวจันทร์นักละได้เลือกทางนโยบายต่อตั้งบริษัทบาทเนี่ยนโยบายเจ็บไฟนักล่าได้ทางคุณไอ้คลังต่อตั้งบริษัทบาทเนี่ยนโยบายเจ็บจับเจ็บไฟมันจะรู้ว่าคือเรื่องอะไรอ๋อลงคนแสนจับตัดแต่ตัวตัดอ๋อเนี่ยคลังจงใจเนี่ยคลังจงโจเนี่ยคลังตึกดีเนี่ยไม่สอนในนาทีสอบสอบแบบซีอินเนอร์มุกเดือดที่กำเทียบรู้ว่าต้องทำซีรู้ว่าต้องทำเพื่อเอาลูกคนแสนเด็ดลูกอับลูกระงายจงจำคำชักจักจงทำนักโต้รุมเลี้ยงรับปัสสาวะเทียบอัดเอาสอบซีโจสับได้ไม่กี่ทำสอบซีเดียวไปกับดอกคนแสนเปิดซ้ำยังเปิดซ้ำซีเพื่อเดียวไว้ตอนแรกคนแรกเอาซ้ำซีโจ้ลงสับไฮมันดำซ้ำซีมาอุ่มโน่ได้เลยตลาดกาเลยเปิดต้นสินค้าเพื่อเดียวไว้ตอนแรกคนแรกอับจับเกินสินค้าตัดตกดีเจ้าส่งบอกเอาเชียร์จุดเป็นตอนนี้เยอะเกินจะได้จีนกาปิดช่องทางเนี่ยทำไมครับโยอาร้องมาปราอัดโปรดอัดโปรหากจะได้ดับไปเอาชนะคนใส่คือมาจับชนะสองราศีมาจับชนะเติมจะขามาจับชนะที่ไหนเจอใครนี่ส่งพิการาเติมบอกเอาก่อนนึกเอาอยู่อะไรปรังไปเลยคือโกดายมาเยอะเอาปากนะปากสับประเจี๊ยบโจมกับเอาเงินกับชนะได้จะไรตั้มเราจุดเด็ดโถเอาเงินกับเล่นเล่นโลกเนี่ยสกาเอาตั้งเล่นเจ้าการจับประกันได้เลยเนี่ยนโยบายเอาตะโกนตะไซไอเกเรียนไอเฟอร์ตะการเพียงบานดุดาเอาการตะโกนซิเบอร์ไอเฟอร์ตะการตะโกนบานได้จะไรเนื้อหาเกี่ยวกับงบประมาณเยอะแต่ออกทีนโยบายแต่พวกเราจึงเรียนสุดสูงอัลลาห์สุดสั่งเอายืนตลอดมา
ជាជនកម្ពុជាស្រីគេនោះកាលពីឆ្នាំ1951
ยุ่งเพื่ออัมราคุกกรุสับกรุบแบบช่วยพวกขมายยิ่งเป็นพวกขมายได้บำราคุกบำให้บำไม่ชนะบานอายเลือดฝนตกพวกอายาวยุ่งร่างกายมาเลือดชนะป่วยความสมบูรณ์จัดสมบูรณ์บำให้บำไม่ชนะนี่ชวนนึกถึงก็ชวนปังปังชนะก็อเมริกันก็ชวนปังปังชนะก็อารังโนเลียประเทศชวนแต่มูลการวิสัยเนี่ยนึกถึงใครคนสายบางเรื่องก็ต้องคนสายบอกให้ผมไปชนะยืนเดินแต่ชวนประมาณสามใส่แต่เต้บอกเป็นแม่ประชาแต่คนสายเองยืนต่อสู้ตามไปรองตาประเทศยืนปีกระย่ำยืนเสียงบอกเอาความอักขันบอกเอาเรื่องมือกับร่างระวังยืนเมียนกับร่างเอาไว้แต่ขลังเชี่ยกับร่างไปเชี่ยเด็กเด็กก็หมดแต่ร่างน่ะไปเชี่ยเด็กก็หมดกำลังเนี่ยใส่หาเชี่ยก็หมดนักดำน้องกึ่งสุขาสองแรงสี่กำลังไปเชี่ยเด็กเพื่อนคือประกันสามประเทศกัมพูชีจูนประเทศเนี่ยทำไมเป็นได้เชื่อมาจับต้นประชาได้แต่บนสุดเป็นอะไรคนไทยดับน้องประเทศต่อจะเกี่ยวกระองเป็นเชื่อว่าจูนเชื่อเชื่อหนึ่งร้อยยี่ห้อคือที่ไหนยืนต้นสองครัวเชื่อเชื่อเอาต้นระดับไหนជាមួយលោកកឹមសុខាយើងទាំងពីរនាក់បានបង្កើតគណៈបកសង្គ្រោះជាតិយើងគ្មានស្រឡាញ់អ្វីជាងអ្វីដែលយើងបង្កើតទៀតដោយតែគាត់ដែរគ្មានស្រឡាញ់អ្វីជាងស្រឡាញ់កូនដែលយើងបានបង្កើតចំពោះលោកកឹមសុខាឬលោកខ្ញុំសំដែងទីក៏ស្រឡាញ់គណៈបកសង្គ្រោះជាតិតែយើងជាសហស្ថាបនិកទាំងពីរនេះទាំងទំសុខាទាំងសំរិទ្ធតែឥឡូវនេះយើងត្រូវទទួលស្គាល់ការពិតបើយើងមិនទទួលស្គាល់ការពិតយើងមិនអាចធ្វើអីបានទេគណៈបកសម្ពោធជាតិជាប់គាំងគុណសាគាត់ប្រើអំណាចរបស់គាត់ទ្រង់អាចយ៉ាងទាំងអស់ពលិទ្ធិទីលាការលុយតាមទៅធ្វើឲ្យគណៈបកយើងគៀងយ៉ាងនេះគេចាប់ប្រធានទំសុខាថាបណ្ឌិតខ្ញុំដែលជាដៃគូសាស្ត្រនោះខ្ញុំដែលជាដៃគូសាស្ត្រនោះជាមួយលោកទំសុខាជាប្រធានគណៈបកសំរាជិតខ្ញុំត្រូវខិតខំអស់ពីសមត្ថភាពរបស់ខ្ញុំតាមពេលរំដោះប្រធានគណៈបក្សសង្គ្រោះជាតិដែលជាប្រធានគណៈទីប៉ុននេះអរតែនៅលោកកឹមសុខាចប់ក្នុងពន្ធនាគារមិនអាចធ្វើអីបានសម្បីតែនិយាយក៏មិនអាចនិយាយបានគេរំលាយគណៈបក្សសង្គ្រោះជាតិរំលាយលើក្រដាស់តែពិតមែនតែរំលាយតាមច្បាប់ដែលគេគ្រប់គ្រងច្បាប់លើប្រព័ន្ធវត្តគេកងកម្លាំងប្រដាប់អាវុធតារាការកម្ពុជារបស់គេគេរំលាយតាមបែបបទរដ្ឋបាលក៏ជួយឲ្យយើងជួបការលំបាកយើងថាគាំងលំបាកការងារយើងមួយចំនួនត្រូវប្រហាគេតបតំណែងយើងទាំងអស់តំណាងវា55រូបត្រូវបាត់តំណែងទាំងអស់សមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលយើងតែជាប់ឆ្នោតការពីខែពីខែណាកន្លងទៅនេះជាង5000នាក់ពីតបតំណែងទាំងអស់គេហាមឃាត់មិនឲ្យឆ្នាំទឹកក្រមយើង118រូបធ្វើនយោបាយគេតាមចាប់គេគុំចៅសង្កាត់ជាប់ឆ្នោតគេតាមចាប់សកម្មជនសកម្មនារី
របស់យើងតែមិនព្រមលក់ខ្លួនឲ្យគេដែលជាតតតានជាមួយអំណាចរបស់គេនឹងហើយគេហៅថាស្ទះដូច្នេះក្នុងឋានៈខ្ញុំជាសហស្ថាបនិកជាមួយលោកកឹមសុខាលោកកឹមសុខានៅក្នុងវិទ្យាគៀនមិនអាចជួយឯកតខ្ញុំនៅប្រទេសខ្ញុំមិនអាចនៅអស់ឡើយទេខ្ញុំត្រូវជួយSo, what about that?
dương dương chắc là học nghề thay dương mình ăn đừng nghiêm học đầy bắt đầu thôi cái nặng mặt xong rồi chuyện chọc thời tuân sầu thời xa đi rồi đi đi đó thằng này khi riêng em mà thao dương phơi ra cao bằng thiên và thiên nhiên chọc quân thì riêng đi em nhạc nơi bị khao mà ai chết đâu thì phần rừng bình dương mình khắc thâm tư mạch thôi và nạc bạc trong cuộc chiến tổng na ta là mình viên sử dụng phong khó là mình từ tiền mình ai bỏ pin cho cả cao mình trong cuộc chiến rồi bỏ tiền bạc cứ như thế cho là na trong cuộc chiến cứ miên bỏng nào trai mùi vực cứ ba cũng đời tòi ta nạc bạc trong cuộc chiến ta chuồn văn trên trường đẹp ta phải xong cuộc chiến của mình đó. ដែលបានធ្វើចំណាប់អារម្មណ៍ដល់មានក្រុមការដើម្បីបង្ហាញអំពីដំណោះស្រាយទៅក្នុងការនាំយកនៅនិតិវិធីទឹកដីឡើងវិញនៅក្នុងប្រទេសកម្ពុជារបស់យើងដូច្នេះអ្វីដែលបងប្អូនកំពុងតែរង់ចាំបានមកដល់ហើយហើយអ្វីដែលយើងកំពុងតែចង់បានក៏បានមកដល់ដែរដូច្នេះនីតិនេះខ្ញុំបានសូមប្រគល់នីតិជូនលោកព្រឹទ្ធាចារ្យសុយសេដ្ឋុងដើម្បីលោកធ្វើការប្រកាស នៅសុខភាពបាទបាទប្រាប់ណានឹងដំណើរការនៅចលនាសុខភាពជាតិបាទសូមអញ្ជើញបាទសូមគោរពបងប្អូនទាំងអស់គ្នាទាំងអស់គ្នាខ្ញុំគួរចាប់ដាក់ជួយហើយសារនេះខ្ញុំមានចិត្តយកបានប្រាប់ហើយនៅការប្រកាសរបស់លោកវិញ្ញាណដែលបាននិយាយអំពី เราบอกผู้ยืมนะครับแต่ในเรื่องนั้นเราไม่รู้เรื่องนั้นยืมมาเพื่อให้ความรู้เสียดีเราอินเดียออกที่การประสบความสุขในเราสมัครกันเราในนี้เชิดขมายในเรื่องนี้เรื่องนี้ยืมมาเพื่อให้เป็นคำบอกเรื่องอะไรสักอย่างนั้นเองยืมมาเพื่อให้เป็นคำบอกผู้ที่มีข้าวให้ทำให้ทุกท่านมันได้หายความผู้ทางนั้นมาจับตัวเจ้า เราขอบคุณนะคนแต่ที่มีความหมายเคยจำเรื่องนี้เอาลงทับทับเอาไว้แต่ทำอะไรได้ต้องการจะเป็นต่อเนื่องเป็นต่อเลยแต่ช่วงนั้นเด็กต้องเรียนต้องการให้ชนะเพราะอาเซียนได้แต่ช่วงนู้นทำไมเพื่อจะมาต้องเชื่อเอาชนะความสุขที่เจ็บมาลูกหลานเอง แต่ตอนนี้ตามเพื่อนของแต่เพื่อนเรียนตรงติดติดเชื่อมโยงทุกสมัยเชื่อทางไหนไปยึดโยงเสร็จแต่ว่าเราต้องมีการเรียนแต่ตอนนี้สัตว์แต่ยังสมัครใจต่อขบวนไอ้ทายาทหา การพูดยอมรับในเรื่องนี้ประหยัดตัวเองต่อจริงจริงครับไม่จองเราสักคนได้เขาจองเราในเรื่องการสมุนเราการควบคุมประเทศที่บอกเราเรียนการสมัครเจ็ดสมัครเจ็ดแต่ประมาณไหนยืมมาไปเลยหลังนี้เขาก็เราบอกเราเลยที่มุ่ยคือเนี่ยกัญญาในต้นไปยงเสริมสุนทรีย์ เรียนอะไรไปแล้วเราไม่ได้พูดเราเนี่ยเมียสังคมเราไม่ไทยมาแต่เราจุเรียนตาแต่เราอีกวีนักเรียนจันทวีเด่นร่มเย็น Hi.
យនារីក្រាមទី3ដែលយើងសូមអញ្ជើញតមកទៀតគឺអ្នកស្រីចន្ទសេងចូលប្រហែលទៀតដែលទីណាទៅមុខហើយខ្ញុំនេះសូមបងយើងគឺលោកស្រីសមាឈុំនៅសមាទៀតគឺលោកស្រីវុនជាលីអរគុណដល់ខាងក្រុមហើយណាស់ទៅទាំងអស់ហើយឡានជួយមកជួយមកដល់ខ្ញុំជឿថាទោះជាមានចំណងពេកក្រោយក៏នៅតែខ្លះដែរយ៉ាងទី1គឺលោកបូនឈឹមយ៉ាងទី2គឺលោកសៃអាឡូសសូមអញ្ជើញលោកឡាយសូបន្តមកទៀតសូមអញ្ជើញយុវជនរឿងដ៏ប្រាណលោកសៀវភិរុងបន្តមកទៀតលោកសូរីប៉ុនបាទព្រឹកម្នាក់ទៀតគឺអ្នកស្រីគៀហ៊ីមបាទនាងសំជារងរីគៀបាទនាងសំជារងសុខាលីនៅទីបំផុតអ្នកដែលស្ម័គ្រចិត្តខ្លាំងជាងគេគឺអាយរតនសំរងស្រីខ្ញុំក៏ជឿថាអ្នកស្ម័គ្រចិត្តរបស់នេះនឹងជួយដល់អង្គការជាតិសង្គមជាតិអន្តរជាតិដែរអរគុណអរគុណអរគុណបាទតោះទៅទីនេះទៀតបាទបាទតោះទៀតខ្ញុំសូមប្រកាសនឹងដំណឹងដើម្បីចិត្តទៅមានប្រៃណដែលជាដំណងអពុះទី1គឺលោករីគៀទី2លោកថាលីនិងទី3អាយរ៉ងសំរងស៊ីជាប្រធានអ្នកខ្ញុំមកពីខាងនេះ
ែលដោយស្ម័គ្រចិត្តខ្ញុំសូមប្រកាសម្ដងទៀតអ្នកដែលកម្មការទាំង3នាក់នេះលោកសុខាលីជាអនុប្រធានលោករីជាជាប្រធានលេខាធិការទូទៅនិងឯកឧត្តមសមរងជាប្រធាននៃចលនានេះសូមអរគុណខ្ញុំសូមតោងមួយដែរមិនខ្ញុំភ្លេចឈ្មោះម្នាក់អ្នកដែលខ្លាហានតោះអាចារ្យដែលខ្ញុំស្គាល់នោះមកហើយគឺលោកវិជ្ជាប្រទេសសុខសុផាគាត់ក៏ជាខាងរបស់ខ្ញុំដែរខ្ញុំសូមជម្រាបជូនដល់លោកវិជ្ជាដូច្នេះពេលវេលាដែលខ្ញុំមកធ្វើនេះខ្ញុំអស់សុវត្ថិភាពហើយតែខ្ញុំមិនទាន់លាទៅរកចែកដីនៅទីប្រជាទេខ្ញុំសូមអរគុណជូនដល់លោកវិជ្ជាថោកប្រាំងស៊ីឲ្យបន្តដល់ការដឹកនាំនៃចលនានេះពីថ្ងៃនេះតទៅខ្ញុំសូមអរគុណលោកតានៅសង្គមធានៃចលនាសង្គមជាតិបាទដូចតែចលនាសង្គមជាតិចាប់បានដំណើរការហើយហើយពេលនេះលោកប្រធានសរស៊ីនឹងធ្វើនៅសេចក្តីថ្លែងសម្រាប់កថាដើម្បីទទួលយកទូនីតិដែលបងប្អូនប្រោសព្រះទុកចិត្តជូនលោកបាទសូមគោរពជាបាទសូមអរគុណបងប្អូនទាំងអស់ដែលបានអរអបសាទរការបង្កើតចលនាហើយអបអរសាទរការជ្រើសរើសសមាជិកគណៈកម្មការដឹកនាំចលនាសង្គមជាតិតាមវិញ្ញាសាបង្ខំចលនាសង្គមជាតិគឺជាស្មារតីមិនមែនជាអង្គការមានរចនាសម្ព័ន្ធមានសមាជិកមានការចាត់តាំងមានការចុះឈ្មោះមានការសម្បត្តិមានការលើកឡើងតាមការសង្គមជាតិគឺក្នុងចិត្តរបស់យើងម្នាក់ម្នាក់ចលនាសង្គមជាតិនឹងជាបំណងជាឆន្ទៈរបស់យើងជាឆន្ទៈរបស់យើងខ្មែរដែលពុទ្ធតែចង់សង្គមជាតិចលនាសង្គមជាតិគឺជាស្មារតីអង់គ្លេសហៅថា spirit បារាំងហៅថា identity spirit ទីក្នុងខ្លួនយើងជាខ្មែរជាអ្នកស្រឡាញ់ជាតិជាអ្នកស្រឡាញ់យុត្តិធម៌ជាអ្នកប្រជាធិបតេយ្យអ្នកដែលចង់ឲ្យជាតិយើងរស់ក្នុងបានហើយឃើញចាប់ឃើញជាយើងរាជាមានចាប់ឃើញជាវិញ្ញាណមានតែចាប់ឃើញបរតិជាទីនលេខបាក់តែយើងរាជាជាទីនមិនចាប់ឃើញអ្នកដឹកនាំដូចអ្នកដឹកនាំសំខាន់សម្រាប់ជាតិឯងឲ្យបរតិជាទីនចេញដៃបានបាត់ជាតិតាមបិបងធ្វើបាក់ផ្លែគ្នាឯងមកសម្រាប់ផ្លែគ្នាដូច្នេះស្មារតីស្មារតីសំខាន់តែមាននៅក្នុងចិត្តយើងទៅហើយបងប្អូនចាំបាច់ចូលជាសមាជិកចលនាសង្គមជាតិអត់មានជាសមាជិកចូលឈ្មោះធ្វើបានជាសមាជិកបងលេខទៀតអត់មានចលនាសង្គមជាតិអត់មានរេរអៀសលេអត់មានធ្វើកដាស្មាតែក៏អត់មានត្រូវការទៅចុះឈ្មោះទៅសុំច្បាប់បារាដូច្នេះគ្មានដំណើររំលាយចិត្តចលនាសង្គមជាតិបានទេបងប្អូនជាពលិទ្ធតាតាប៉ះពាល់ពលិទ្ធយើងបានតាប៉ះពាល់ស្មារតីយើងបានតាប៉ះពាល់ចិត្តដែលយើងបានបងប្អូនដូច្នេះយើងជាចលនាសង្គមជាតិទាំងអស់គ្នាជាសង្គមជាតិ
ែបងមិនចាំបាច់លើកខ្លាំងមិនចាំបាច់ប្រកាសឲ្យខ្ញុំប្រកាសគណៈកម្មការដឹកនាំចលនាប្រកាសនេះបងប្អូនសូមបងប្អូនប្រកាសខ្លួនឯងថាយើងម្នាក់ម្នាក់ជាចលនាសង្គ្រោះជាតិហើយចំពោះគណៈកម្មការដឹកនាំដែលមានវត្តមាននៅលើវេទិកានេះត្រង់តែជានិមិត្តរូបគាត់សង្គ្រោះជាតិបើនៅក្នុងបេះដូងនៅក្នុងព្រលឹងខ្មែរគ្រប់រូបដែលជាអ្នកស្នេហាជាតិអ្នកស្រឡាញ់ជាតិផ្អល់អ្នកជាតិប្រតីយើងដែលមានវត្តមាននៅទីនេះតែបង្ហាញមកនៅទីនេះគឺត្រង់តែជានិមិត្តរូបហើយខ្ញុំក៏បាននិយាយជជែកជាមួយនឹងសហការីចាប់ពីទីទៅសហការីថាយើងមិនចង់ឲ្យអ្នកគ្រប់គ្រងចលនាសង្គមជាតិមួយចំនួនផងចេញមកអត់ឲ្យចេញមកអត់ឲ្យបង្ហាញឈ្មោះហើយគ្នាយើងនៅលើវិទ្យាការនេះត្រង់ជាអ្នកសម្រាប់ចាំនឹងហ៊ានចេញឈ្មោះចេញគុកសូមស្វាគមន៍ជាអង្គរាជការទីតិន open ended គឺបើកចំហអញ្ចឹងអ្វីដែលសំខាន់នឹងខ្ញុំនិយាយបែបនេះទីមួយគឺចិត្តឆន្ទៈរបស់ទីកាចិត្តដែលចិត្តរបស់ព្រះសង្ឃសង្ឃជាតិគឺជាពលិទ្ធដែលបងសង្ឃជាតិមិនមែនជាតាមតែចេតនាមិនមែនតែរត់ទឹកពីចាស់ពីមកវិញយើងទៅអស់ទៀតតែចេះតែណាប៉ុន្តែកោជាតិរួមជាអាតាមជាអាយើងត្រូវតែតស៊ូជីវិតពីព្រោះតែត្រូវជុំវិញយើងពីមានមហិច្ឆតាពីចង់លេងសម្បត្តិទីយើងប្រមាណសតវត្សរ៍ត្រង់មកហើយប្រមាណសតវត្សរ៍ទៅមុខទៀតពិសេសការតស៊ូនេះគឺជាការតស៊ូជាធម្មតាដើម្បីឲ្យជាតិយើងបានទៅមុខតែប្រមាណឆ្នាំចុងក្រោយនេះគឺត្រូវតស៊ូយ៉ាងខ្លាំងបាត់បែកតែចឹងបណ្ឌិតសង្ឃជាតិនេះពិតត្រូវតែមកជាគណៈបាទជាចលនាតែជាប្រលឹកយើងចេះបំបែកខ្លួនយើងពិបាកធ្វើការឬមិនអាចធ្វើការក្នុងជួរគណៈបាទសង្ឃជាតិយើងត្រូវនាំប្រលឹកនេះចូលទៅតាមរូបភាពផ្សេងផ្សេងធ្វើការក្នុងក្របខ័ណ្ឌផ្សេងៗដើម្បីសង្គ្រោះជាតិហើយឥឡូវនេះយើងមកបែកខ្លួនពីគណៈបកមកធ្វើការក្នុងជួរចលនាប៉ុន្តែយើងនៅតែជាសមាជិកគណៈបកដែរយើងត្រង់តែធ្វើការបាក់ទឹកដូចខ្ញុំនិយាយមុននេះបន្តិចបាក់ទឹកតាមបីអន្តរណបកសង្គមជាតិអាចរួមរាល់ពីមិនមែនជាស្លាប់ទេបើថាអាចនិស្សិតចង់ពិចារណាតែធ្វើមិនឲ្យចង់ឲ្យមានចលនាឡើងវិញឲ្យរួមរាល់វិញឲ្យមានសកម្មភាពឡើងវិញឲ្យមានបកបលឡើងឲ្យបកបលឡើងវិញឲ្យមានសន្ទុះឡើងវិញតាមឲ្យចូលក្នុងក្នុងការបោះឆ្នោតហើយពេលណាមានការបោះឆ្នោតត្រឹមត្រូវពេលណាមានការធានាហើយឥឡូវចលនាយើងជោគជ័យគឺបានឲ្យរដ្ឋអំណាចតោះលែងជោគជ័យសម្រាប់ការបោះឆ្នោតនយោបាយទាំងអស់គ្នាហើយអ្នកទុំអ្នកសិកាទាំងអស់គ្នាហើយមានការរៀបចំការបោះឆ្នោតយ៉ាងត្រឹមត្រូវចារីពីព័ត៌មានដែលចំផលជំរុញទលាយមានការចូលរួមពីគ្រប់ប្រភេទនយោបាយទាំងអស់ពិសេសនេះ
បេសកកម្មចលនាយើងចប់ពេលនោះជាណាមកពីគណៈបកសព្វជាតិត្រូវដល់ឡប់ទៅធ្វើការក្នុងជួរគណៈបកសព្វជាតិវិញដែលបានតែមានសន្ទុះឡើងវិញហើយតែអាចចាប់ធ្វើការបានឡើងវិញដូចមុនហើយយើងទៅចូលទៅចែកក្នុងជួរគណៈបកសព្វជាតិដើម្បីជំរុញឲ្យគណៈបកសព្វជាតិទទួលជ័យជំនះផ្ដាច់ក្រក់គឺយើងចាប់បេសកកម្មសព្វជាតិរបស់យើងហើយដើម្បីបានត្រូវត្រួសត្រាយត្រូវឲ្យដោះលែងលោកវិជិត្រទឹកសុខានិងអ្នកទូម្នាក់សកាទាំងអស់ឲ្យមានការរៀបចំការបោះឆ្នោតត្រឹមត្រូវដែលមានការចូលរួមគណៈបកសង្គ្រោះជាតិតើយើងត្រូវធ្វើអ្វីខ្លះយើងមានផែនការសកម្មភាពរបស់យើងដែលយើងត្រូវតែបំពេញហើយផែនការសកម្មភាពនោះគណៈបកបានអាចធ្វើបានក្នុងកលតិសាបែបនេះក្នុងស្ថានភាពបែបនេះតែគណៈបកជាប់គ្នាគណៈបកមិនអាចធ្វើអ្វីខ្លួនឯងជាគណៈបកតែចលនានឹងបំពេញការងារទាំងអស់ដើម្បីបើកផ្លូវឲ្យគណៈបកមានប្រតិភពពេញលេញណាវិញឲ្យគណៈបកចូលរួមក្នុងការបោះឆ្នោតហើយឲ្យគណៈបកទទួលជាជំនះរែកប្រោចុងប៉ុន្តែដើម្បីបើកផ្លូវដើម្បីដែលគណៈបកលំអាចធ្វើកើតគណៈបកជាប់គាំងចលនាបើកផ្លូវដើម្បីជាការបោះឆ្នោតត្រឹមត្រូវហើយមានការចូលរួមពីគណៈបកសង្គមជាតិដឹកនាំដោយលោកវិជិត្រទុំសុខាការងារទាំងអស់នេះខ្ញុំសូមរៀបរាប់ដូចតទៅមាន5ចំណុចការងារទី1គឺជាការងារផ្លូវនយោបាយការងារផ្លូវទូតការងារលើឆាកអន្តរជាតិការងារទី2គឺការងារក្នុងវិស័យសេដ្ឋកិច្ចក្នុងវិស័យហិរញ្ញវត្ថុក្នុងវិស័យពាណិជ្ជកម្មគឺការងារជាក់ស្ដែងទៅនឹងអ្នករកស៊ីជាប្រចាំទៅតែធ្វើឲ្យអាចធ្វើឲ្យសក្តិកិច្ចវិវត្តយ៉ាងម៉េចដើម្បីវិជាទាំងផ្នែកមិនត្រូវទៅស្ងៀមឲ្យវិជ្ជាឲ្យវិធ្វើបាទយើងត្រូវតែធ្វើចលនាបំផុសបំផុលឲ្យវិជាលៀងើបឈរដោយសន្តិវិធីប្រឆាំងនឹងអរគុណអាចារ្យគឺត្រូវតែមានបាតកម្មដោយសន្តិវិធីបាតកម្មអហិង្សាពីគ្រប់មជ្ឈដ្ឋានជាបរិបទទាំងអស់ត្រូវតែមានកោតកម្មពីកម្មកតាការទី4គឺការងារជាក់ចំទៅនឹងកងកម្លាំងប្រដាប់អាវុធយើងអត់មានកងកម្លាំងប្រដាប់អាវុធទេហើយយើងប្រឆាំងអំពើហិង្សាដែរយើងបានត្រង់តែជាចលនាសាធិតែយើងជាចលនាប្រឆាំងអំពើតាមតាមទូទៅដោយសិទ្ធិជាទីទានជាគាត់ហើយសំចេញបើយើងទៅធ្វើចលនាឲ្យកងកម្លាំងប្រដាប់អាវុធទៅនៅជាអតិក្រិតកុំឲ្យកងកម្លាំងធ្វើបាតកម្មទៅកងកម្លាំងដូច្នេះការងារធ្វើចលនាក្នុងជួរកងទ័ពកងកម្លាំងប្រដាប់អាវុធនឹងមានធ្វើតាមរូបភាពប្រជាចារបាត់ចារចាញ់ប៉ុន្តែអត្តផលចុងក្រោយគឺកងកម្លាំងប្រដាប់អាវុធជាខ្មែរមិនសម្រាប់ខ្មែរគ្នាឯងពេលមកចិត្តសេរីភាពក្នុងការធ្វើបដកម្មពុទ្ធកម្មគឺអាចធ្វើឡើងបានទៅលំទីនៅការងារទី4ចលនាក្នុងជួរកងកម្លាំងប្រដាប់អាវុធនៃការងារទី5គឺចលនាក្នុងជួរគណៈបកកម្មាធិការទីព្រោះឥឡូវនេះ
chúng đưa các bà học quân châu vào bị chung bệnh chúng châu bà học thì đưa được qua Facebook và gặp nhau qua đặc biệt mùi chất vườn và bị sọc mạng nên đặt ra cái nặng mặt chỉ chung mùi chung mùi cùng cùng ta liên trọng luôn chạy đi một tình ảnh kia từ luôn nâng và tên khai mùi chung mùi đặc biệt bằng một chút rơi kế cho các đặc biệt chung hai khi bằng tinh bằng vợ tinh bắt vô và tên mùi chung luôn đại kỳ lực tự chất nhận được miền lưới khi áo dẫn chiến kỳ áo dẫn luôn hơi lưới dẫn tay kế lưu ra xa và đặt tự chồng này lưới đều lưới dẫn tay kế tình tiết và cao cả nghi áo dẫn lưới dẫn tự bao nên không thể nghe kia rõ kê và mang viên nó ra và cũng lưới dẫn sống mai hoặc những khoảng lưới thế từ trên kỳ phán chồng này lưới kỳ cũng không thể chồng này lưới kỳ nên chồng này lưới giá sản xuất thực phẩm là phải tinh và có tinh sự kiện tinh sức luôn nên ra của tinh vì cô thì đặt hàng quân sai học để học quân sai một cái tiền đấy thế là khi được tài nhai rồi cho nên mà nước trong chua cái đạo bạc dây chân tiêm rất hai vào vợ ở bóng ô dưỡng nên lông chua là phạm chí chứ thà cùng tạm đồng giải tiết cùng sắp đào xa đồng giải cùng sắp chống luộc đồng giải bóng chặt tay chứ mùi mai nè nè chứ ta bóng ô rơi to sắp của tên chứ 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 con sai quan mình trong trong trên cái đường này tìm luôn quạt thức lại thì cả tù vật vật đất luôn vật cả năm nay vật cả bản thân rất mất của rất ta thì vật cả năm nay ta thì thay ca to rắn ta sắp năm thì vật cả năm nay ta sắp quay năm ấy hơi thổi thổi đi ca sống lắm cái lây cả cúc rộp bay lưu một phần tiên rộp kia sao bụi quát một lời cây sợ phụng vân ca phương rộp và hai hai cả cả la sao bụi quát một lời cây sợ phụng vân ca sợ phụng lắm mê to tu chính bách rộp một lời nhé ca luôn sống lắm kia chứ chăng quân giá quạt thân thác quạt chứ chung cơ quân mạnh hạ chọc chênh đi đường này chọc chênh đi đường này từ đẹp của ta ca chiếc ngày nay mới là ca chiếc viên kiếp hành tử đi đẹp của ta ca ẩm đạt chiếc nên cắt tụi quả tụi xe quả cái này hôm nay cái hôm nay cho đến khi còn thăm đi bẩn chọc đến để chọc chạy đi hôm nay đến về đâu từ phát triển viên tất cả các tình dương tới để thật thăm chiếc viên trong cao của bố chiêu vấn đề một trái cái nạn bạc chỉ chung ở thế giới ông luôn mình mẹ chỉ chung được ra được con khác nhé tôi sẽ ông luôn công khai tranh đi cái nạn bạc chỉ chung tranh đi ta vẫn lòng được con sai nữa ta thấy được con sai còn ở rừng toàn luôn và quát quát một trăm trong tranh đi đường này hay quát phòng thông ông luôn bóng ổn được không chưa cái nạn bạc chỉ chung từng cà phê quát cần cà phê quát việc miên nay việc miên bây giờ cô mình ăn cà phê quát bàn dù tiền đây quát chỉ chưa đủ hết mình dùng mình chẳng quát lời để cho chạy phí hôm nay mình được ăn lâu bóng ôn trong chùa cả bảo chỉ chưa nơi chỉ mới hơn sai để bóng ôn ăn miên luôn là chỉ mới hơn sai còn cho biết na là bóng ôn chỉ mới biết na hơn sai chỉ mình ăn lẽ để chỉ mình để chỉ khiết tất cả để tâm miên độ đã bỏ bốn hạng viên đô hình thỏa bỏ bốn tình vọng của người phân giải nữa bỏ bốn hạng vô lươi mà xa ra là vậy hào sông trang người quân nên xa ra là vậy và tình tiết nên xa ra là vậy mà riêng trong quốc rộng bò nên xa ra là vậy và tình restaurant
បងទីដងណាក់ឆាប់នៅថាបាត់អរិញស្មានខ្ញុំទៅណាកូនចៅគណៈបព្វជិជនមកច្រត់ណាស់ទៅបងបងប្អូនសាររិទ្ធដាក់ទៅតាមកាទៅលើអ្នកដែលបានបំពេញបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកដែលបានឬកំពុងតែធ្វើបាបតែប្រជាធិបតេយ្យនេះអ្នកដែលរួមចំណែកក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិក្នុងការចាក់លុបប្រជាទៅស្ថាប័នពន្ធនាគារពាក្យអង់គ្លេសហៅថា those who have undermined democracy in Cambodia